បាទសួស្តីបងប្អូនទាំងអស់គ្នាហើយក៏សូមស្វាគមន៍ដែរបាទសម្រាប់ការចូលមកកាន់ channel របស់ខ្ញុំសាជាថ្មីសម្រាប់វីដេអូមួយនេះខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាបាទនៅក្នុង app របស់ខ្មែរយើងមួយដែល app នេះគឺបងប្អូនទាំងអស់គ្នាអាចរកលុយបានដោយគ្រាន់តែធ្វើការមើលនៃវីដេអូបាទចុច like ទៅលើវីដេអូឬក៏ឲ្យសញ្ញាបេះដូងទៅលើវីដេអូសម្រាប់ការរកលុយជាមួយនឹង app មួយនេះពិសេសមួយទៀតនៅពេលដែលបងប្អូនទាំងអស់គ្នាធ្វើការដាក់នៅលេខកូដរបស់អ្នកណែនាំណាគឺបងប្អូនទាំងអស់គ្នានឹងទទួលបានទឹកប្រាក់ចំនួន$5ភ្លាមៗតែម្ដងសម្រាប់លេខកូដអ្នកណែនាំគឺខ្ញុំបានធ្វើការបង្ហាញបាននៅលើអេក្រង់នៃវីដេអូមួយនេះហើយសម្រាប់បន្ទុកដែលយើងអាចធ្វើការដូរទៅជាលុយបានតាំងពីទៅនៅពេលដែលយើងមើលវីដេអូគឺលុយនឹងគឺឡើងនៅត្រង់ចំណុចនឹងតែម្ដងជាមួយនឹងបន្ទុកនៅខាងក្រោមនេះហើយសម្រាប់បន្ទុក10000បន្ទុកគឺស្មើនឹង$1សម្រាប់ app មួយណាក៏ដូច app មួយណាដែរបាទគឺសម្រាប់ការបង្ហាញរបស់ខ្ញុំណាបាទគឺខ្ញុំតែងតែឃើញហើយគឺ10000បន្ទុកគឺស្មើនឹង$1ហើយសម្រាប់ការមើលនៃវីដេអូម្ដងឬក៏ចុច like ទៅលើវីដេអូមួយគឺបងប្អូនទាំងអស់គ្នានឹងទទួលបាន100បន្ទុកបាទហើយ100បន្ទុកគឺស្មើនឹង0.01បាទគឺ 0.01 សេនណាគឺតាំងពីទៅគឺវាមិនពិបាកហើយក៏មិនស្រួលណាស់ណាដែរសម្រាប់ការរកលុយបាទឥឡូវបងប្អូនទាំងអស់គ្នាខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាពីរបៀបនៃការចុចឈ្មោះនិងរបៀបនៃការរកលុយជាមួយនឹង app របស់ខ្មែរយើងមួយនេះហើយសម្រាប់បងប្អូនដែលចង់ធ្វើការចុចឈ្មោះរកលុយជាមួយនឹង app មួយនេះបងប្អូនទាំងអស់គ្នាក៏អាចតាមដានទស្សនាវីដេអូមួយនេះជាមួយនឹងខ្ញុំទាំងអស់គ្នាតែម្ដងតោះឥឡូវមុននឹងធ្វើការបង្ហាញសូមបងប្អូនដែលថ្មីបាទដែលមិនទាន់បាន Subscribe ទៅលើ Channel របស់ខ្ញុំបាទសូមបងប្អូនទាំងអស់គ្នាជួយចុចនៅប៊ូតុង Subscribe ម្នាក់មួយផងបាទបន្ទាប់មកចុចនៅលើរូបសញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីពាក់ព័ន្ធទៅលើគន្លឹះនៃចំណេះដឹងឬក៏ពាក់ព័ន្ធទៅលើការរកលុយតាម app ឬក៏តាម website ផ្សេងៗជាច្រើនទៀតដែលខ្ញុំបានធ្វើការបង្ហាញនៅក្នុង Channel មួយនេះតោះឥឡូវកុំឲ្យខាតពេលយូរយើងចូលទៅកាន់ការចុចឈ្មោះទាំងអស់គ្នាបាទហើយសម្រាប់បងប្អូនដែលប្រើប្រាស់នៅទូរស័ព្ទដៃ Android បងប្អូនទាំងអស់គ្នាអាចចុចនៅលើពាក្យថា Play Store ហើយសម្រាប់ iOS ខ្ញុំអត់បានដឹងទេហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលប្រើប្រាស់នៅ iOS បងប្អូនទាំងអស់គ្នាអាចចូលទៅកាន់នៅ App Store សាកមើលទៅណាបាទឥឡូវកុំឲ្យខាតពេលយូរយើងចុចនៅលើ Play Store បន្ទាប់មកយើងនឹងឃើញប៊ូតុង Search ខាងលើបាទយើងគ្រាន់តែ Search ពាក្យថាបាទ TownTube បាទយើងគ្រាន់តែ Search ពាក្យថា TownTube មកបន្ទាប់មកបងប្អូនទាំងអស់គ្នាអាចចុចនៅនេះយើងថែម E មួយទៀតណាបាទបន្ទាប់មកយើងចុច Enter មកបន្ទាប់មកបងប្អូនទាំងអស់គ្នានឹងឃើញនេះឃើញទេបងប្អូនទាំងអស់គ្នានឹងឃើញ app ហើយទម្រង់ app អញ្ចឹងយើងគ្រាន់តែយកម្រាមដៃរបស់យើងចុចនៅលើ app នឹងមកបាទនៅពេលដែលបងប្អូនទាំងអស់គ្នាចុចនៅលើ app នឹងមកបងប្អូនទាំងអស់គ្នានឹងឃើញទម្រង់បែបនេះបាទឥឡូវបងប្អូនដែលមិនទាន់បានធ្វើការដំឡើងទេយើងគ្រាន់តែយកម្រាមដៃរបស់យើងចុចនៅលើពាក្យថា install បាទដើម្បីដំឡើងនៅ app មួយនេះបាទយើងចុច install មកបាទបន្ទាប់មកយើងនឹងឃើញបាទពាក្យថាបាទ open មួយនៅត្រង់ចំណុចនេះបន្ទាប់ពីយើងធ្វើការដំឡើងរួចរាល់អញ្ចឹងយើងគ្រាន់តែចុចនៅលើពាក្យ open នឹងមកបាទនៅពេលដែលយើងចុចលើពាក្យ open បងប្អូនទាំងអស់គ្នានឹងឃើញទម្រង់បែបនេះហើយណាយើងអាចយកម្រាមដៃរបស់យើងយកអុសពីស្ដាំមកឆ្វេងណាអុសពីស្ដាំនេះត្រឡប់មកឆ្វេងនេះឬក៏យើងអាចចុចលើពាក្យ skip នៅខាងក្រោមនេះក៏បានដែរណាយើងអាចចុចក៏បានបាទយើងអុសក៏បានដែរណានៅពេលដែលយើងធ្វើការអុសអស់ហើយបងប្អូនទាំងអស់គ្នានេះយើងចុចលើពាក្យថា next ក៏បាន skip ក៏បានគឺដូចគ្នាណាបាទនៅពេលដែលយើងអុសអស់ហើយបងប្អូនទាំងអស់គ្នានឹងឃើញទម្រង់ថ្មីមួយបាទដែលនៅត្រង់ចំណុចនេះយើងគ្រាន់តែចុចនៅលើពាក្យថា allow មកបាទយើងចុចចំណុចពណ៌ខ្មៅហ្នឹងណានៅពេលដែលយើងចុចមកបងប្អូនទាំងអស់គ្នានឹងឃើញទម្រង់មួយទៀតបាទយើងគ្រាន់តែចុចលើពាក្យថា allow ម្ដងទៀតមកណាបាទនៅពេលដែលយើងចុច allow ម្ដងទៀតហើយបងប្អូនទាំងអស់គ្នានឹងឃើញទម្រង់នៃការជ្រើសរើសនៃភាសាសម្រាប់បងប្អូនដែលចង់រើសភាសាខ្មែរយើងចុចលើខ្មែរបាទចង់រើសកូរ៉េយើងចុចកូរ៉េមក USA យើងចុចលើ USA មកហើយខាងលើគឺជាភាសាទាំងអស់តែម្ដងបាទគឺជាភាសាទាំងអស់សម្រាប់ខ្ញុំនឹងរើសជាភាសាខ្មែររបស់យើងបាទយើងចុចលើហ្នឹងបន្ទាប់មកយើងគ្រាន់តែចុចលើពាក្យថា select បាទ select ខាងក្រោមណាយើងចុចលើហ្នឹងមកបាទនៅពេលដែលយើងចុចលើពាក្យ select ខាងក្រោមហើយបងប្អូនទាំងអស់គ្នានឹងឃើញទម្រង់ថ្មីមួយទៀតបាទនេះគឺជា dashboard នៃ app មួយនេះហើយយើងមិនទាន់បានធ្វើការចុចឈ្មោះទទួលបានជោគជ័យទេដើម្បីធ្វើការចុចឈ្មោះឲ្យទទួលបានជោគជ័យបងប្អូនទាំងអស់គ្នាត្រូវកលេចមកមើលកន្លែងសញ្ញាត្រី3នេះបាទយើងចុចកន្លែងសញ្ញាត្រី3នឹងមក
បន្ទាប់មកបងប្អូនទាំងអស់គ្នានឹងឃើញកន្លែងនេះបាទខាងក្រោម home ណាខាងក្រោម home ហ្នឹងគឺយើងនឹងឃើញពាក្យថា login និង register បាទអញ្ចឹងយើងគ្រាន់តែយកម្រាមដៃរបស់យើងចុចនៅលើពាក្យថា login និង register ហ្នឹងមកបាទនៅពេលដែលយើងចុចមកបងប្អូនទាំងអស់គ្នានឹងឃើញទម្រង់នៃការចុះឈ្មោះមានពីររបៀបទី1គឺបងប្អូនទាំងអស់គ្នាអាចធ្វើការចុះឈ្មោះតាមរយៈ Google account ណា Google account ទី2គឺបងប្អូនទាំងអស់គ្នាអាចធ្វើការចុះឈ្មោះតាមរយៈបាទលេខទូរស័ព្ទដៃណាលេខទូរស័ព្ទដៃអញ្ចឹងបងប្អូនទាំងអស់គ្នាអាចធ្វើការរើសបានដោយខ្លួនឯងបើសិនជាបងប្អូនចង់ធ្វើការចុះឈ្មោះតាម Google account បងប្អូនទាំងអស់គ្នាអាចធ្វើការមើលតាមខ្ញុំបានអញ្ចឹងខ្ញុំសម្រាប់ខ្ញុំនឹងចុះឈ្មោះតាម Google account ខ្ញុំចុចខាងលើនេះបាទបន្ទាប់មកបងប្អូនទាំងអស់គ្នានឹងឃើញទម្រង់បាទនៃការបង្ហាញរបស់ app មួយនេះគឺមានច្រើនមែនតើបាទ email របស់ខ្ញុំណាបាទដោយសារតែក្នុងទូរស័ព្ទដៃរបស់ខ្ញុំហ្នឹងគឺមាន email ច្រើនអញ្ចឹងហើយគឺបាទគឺគេបង្ហាញដើម្បីឲ្យយើងនឹងធ្វើការរើសនៅ email ណាមួយដែលយើងចង់ធ្វើការចុះឈ្មោះជាមួយនឹង app មួយនេះបងប្អូនទាំងអស់គ្នាបើសិនមានមួយគឺបងប្អូនទាំងអស់គ្នាអត់បានទេអាចរើសទៅហើយសម្រាប់ខ្ញុំនឹងធ្វើការរើសនៅ email មួយដែលខ្ញុំចង់ធ្វើការចុះឈ្មោះជាមួយនឹង app មួយនេះបាទអញ្ចឹងខ្ញុំចុចនៅលើ email មួយមកបាទបន្តមកទៀតបងប្អូនទាំងអស់គ្នានឹងចូលមកកាន់ទម្រង់នេះគឺជាទម្រង់ពិសេសដែលបងប្អូនទាំងអស់គ្នានឹងអាចទទួលបានចំនួនទឹកលុយ$5នៅពេលដែលយើងធ្វើការដាក់នៅលេខកូដអ្នកណែនាំអញ្ចឹងបងប្អូនទាំងអស់គ្នានឹងឃើញពាក្យថាបាទ referral code ណាយើងគ្រាន់តែចុចនៅលើពាក្យថា referral code ហ្នឹងមកគឺគេនឹងឲ្យបងប្អូនទាំងអស់គ្នាហ្នឹងបាទដាក់លេខកូដអ្នកណែនាំហើយនៅពេលដែលបងប្អូនទាំងអស់គ្នាធ្វើការបំពេញលេខកូដអ្នកណែនាំរួចហើយបងប្អូនទាំងអស់គ្នាគ្រាន់តែចុចនៅលើពាក្យថា send code ណាយើងចុចលើពាក្យ send code មកគឺបងប្អូនទាំងអស់គ្នានឹងទទួលបានទឹកប្រាក់$5ហើយឥឡូវខ្ញុំនឹងធ្វើការបង្ហាញនៅក្នុងទម្រង់នៃ app វិញបាទឥឡូវបងប្អូនទាំងអស់គ្នានេះគឺជាទម្រង់នៃ app បាទគឺទម្រង់នៃ app ប៉ុន្តែឥឡូវខ្ញុំនឹងធ្វើការបង្ហាញនៅចំនួនទឹកលុយសិនឥឡូវចេះសិនសម្រាប់បងប្អូនដែលចង់មើលចំនួនទឹកលុយដែលយើងទទួលបានណាគឺយើងចុចនៅលើកន្លែងសញ្ញាត្រី3បងប្អូនទាំងអស់គ្នានឹងឃើញពាក្យថា earning ណា earning យើងចុចលើពាក្យ earning នឹងមកបងប្អូនទាំងអស់គ្នានឹងឃើញចំនួនទឹកប្រាក់$5នៅត្រង់ចំណុចនេះបន្ទាប់ពីយើងធ្វើការចុះឈ្មោះរួចរាល់ណាហើយនេះគឺជាលេខកូដរបស់យើងលេខកូដរបស់យើងហ្នឹងគឺនៅត្រង់ចំណុចនេះនេះគឺជាលេខកូដរបស់ខ្ញុំទេសម្រាប់បងប្អូនដែលចុះឈ្មោះហើយយើងអាចរកលេខកូដរបស់យើងគឺនៅត្រង់ចំណុចហ្នឹងណាត្រង់ចំណុចហ្នឹងឥឡូវបងប្អូនទាំងគ្នាអាចមើលបាននៃចំនួនទឹកលុយរបស់ខ្ញុំគឺមាន$5.015ណា015តើឥឡូវខ្ញុំនឹងធ្វើការបង្ហាញថាតើយើងទទួលបានលុយបន្ថែមទៀតអត់តើឥឡូវយើងធ្វើការមើលនៃវីដេអូណាមួយប៉ុន្តែខ្ញុំសូមមិនធ្វើការបង្ហាញជាសំឡេងទេបាទព្រោះខ្លាចជាប់នៅ copyright បាទតើឥឡូវយើងចុចនៅលើនឹងមកបាទឥឡូវនេះបងប្អូនទាំងគ្នាឃើញទេខ្ញុំកំពុងតែ play នៃវីដេអូមួយនេះហើយឥឡូវបងប្អូនទាំងគ្នាអាចធ្វើការឲ្យបេះដូងក៏បានបាទឲ្យអានេះក៏បានណាឬក៏យើងអាចចុចកន្លែងនេះយើងអាចឲ្យនៅប្រភេទណាមួយក៏បានដែរយើងអាចឲ្យជាមេដៃមេអីចឹងទៅណាឬក៏ឥឡូវយើងអាចធ្វើការមើលនៃវីដេអូបន្តទៀតបាទឥឡូវខ្ញុំធ្វើការមើលចេះបន្តមកខ្ញុំឲ្យសញ្ញាមេដៃបាទបន្តទៀតឬក៏ខ្ញុំឲ្យអានេះក៏បានដែរណាសំខាន់គឺលើយើងទេយើងអាចឲ្យមួយណាក៏បានដែរតើឥឡូវយើងអាចចូលទៅកាន់បាទយើងអាចចូលទៅមើលនៃចំនួនទឹកលុយរបស់យើងវិញបាទឥឡូវយើងអាចមើលកន្លែងសញ្ញាត្រី3បន្ទាប់មកយើងចុចលើពាក្យ earning ដដែលបាទតើចាំមើលថាតើចំនួនទឹកលុយគឺឡើងដែរឬក៏អត់ណាបាទឥឡូវនេះបងប្អូនទាំងអស់គ្នាមុនហ្នឹងគឺ 0.15 ទេឥឡូវហ្នឹងគឺ 0.17 ហើយនេះគឺជាចំនួនលុយដែលឡើងនៅពេលដែលយើងធ្វើការមើលនៃវីដេអូឬក៏យើងឲ្យសញ្ញាមេដៃទៅលើវីដេអូដែលយើងកំពុងតែមើលបាទនេះគឺការមើលនៃវីដេអូមួយឬក៏យើងឲ្យនៅសញ្ញាមេដៃមួយគឺយើងទទួលបាននៅ10ពិន្ទុបងប្អូនទាំងគ្នាបាទមិនមែន100ពិន្ទុទេនៅត្រង់ចំណុចនេះបងប្អូនទាំងគ្នាអាចធ្វើការសន្សំទៅហើយខ្ញុំបង្ហាញតិចកន្លែងដែលយើងត្រូវធ្វើការដកលុយគឺនៅត្រង់ចំណុចនេះឃើញទេគឺគេដាក់ថាបាទ request payment ហើយសម្រាប់ការដកលុយវិញគឺបងប្អូនទាំងគ្នាអាចធ្វើការដកចូលទៅកាន់ធនាគារយើងអាចចុចទៅនេះមកបងប្អូនទាំងគ្នាប្រហែលជាបានឃើញគឺគណនីវិញបាទ Mastercard Asia Bank ឬក៏ ABA Bank អញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើការរើសបាននៅធនាគារណាមួយដែលបងប្អូនទាំងគ្នានឹងចង់ធ្វើការដកលុយណាប៉ុន្តែដោយសារតែចំនួនទឹកលុយរបស់យើងវាអត់ទាន់គ្រប់គ្រាន់ទេសម្រាប់ការដកលុយគឺយើងត្រូវមានចំនួន$10ទើបបងប្អូនទាំងគ្នាអាចធ្វើការដកលុយបានណាបាទទើបយើងអាចធ្វើការដកលុយបានអញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើការសន្សំបានណាសម្រាប់ការរកលុយជាមួយ app មួយនេះហើយសម្រាប់ការធ្វើការ edit នៅលើ profile របស់យើងអាចចុចកន្លែងសញ្ញាត្រី3បាទបន្តមកទៀតយើងគ្រាន់តែចុចលើពាក្យ profile នេះ profile នៅត្រង់ចំណុចនេះបាទយើងចុចលើ profile មកហើយបងប្អូនទាំងអស់គ្នានឹងឃើញហើយណានឹងឃើញនៅត្រង់ចំណុចនេះគឺយើងអាចធ្វើការកែប្រែ
ទៅលើរូបភាពរបស់យើងបាទឬក៏ឈ្មោះរបស់យើងគឺយើងអាចធ្វើការបាទឆេងនៅត្រង់ចំណុចនេះហើយនេះគឺយើងគ្រាន់តែចុចលើពាក្យ edit នៅត្រង់ចំណុចនេះមកបងប្អូនគ្នានឹងឃើញហើយទាំង email គឺយើងដាក់ email ដាក់មកFacebook យើងអាចដាក់ link Facebook របស់យើងក៏បាន Twitter ក៏បានបាទ Instagram ក៏បានគឺយើងដាក់មកបន្ទាប់ពីដាក់ហើយបងប្អូនទាំងអស់គ្នាគ្រាន់តែចុចនៅលើប៊ូតុង save បាទ save នៅត្រង់ចំណុចនេះណាខ្ញុំជឿថាបងប្អូនទាំងអស់គ្នានឹងយល់បាទគ្រាន់តែធ្វើការបង្ហាញតែប៉ុណ្ណឹងខ្ញុំជឿថាបងប្អូនទាំងអស់គ្នានឹងយល់ហើយនេះគឺជាប្រភេទវីដេអូដែលបងប្អូនទាំងអស់គ្នាអាចធ្វើការ play បានដើម្បីទទួលបាននៅចំនួនទឹកប្រាក់ទាំងអស់នេះបាទឥឡូវបងប្អូនទាំងអស់គ្នាបាទសម្រាប់វីដេអូមួយនេះខ្ញុំដូចជាបានបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នារួចរាល់អស់ហើយសម្រាប់ចម្ងល់របស់បងប្អូនទាំងអស់គ្នាអាចធ្វើការ comment នៅខាងក្រោមវីដេអូបាទឬក៏អាចធ្វើការឆាតមកកាន់ខ្ញុំផ្ទាល់បាទតាមរយៈ Facebook page ដែលខ្ញុំបានធ្វើការដាក់បង្ហាញនៅខាងក្រោមវីដេអូមួយនេះបងប្អូនគ្នាអាចចូលទៅហើយអាចធ្វើការឆាតសួរខ្ញុំណាបាទសម្រាប់ការឆ្លើយតបរៀងយឺតយ៉ាវបន្តិចបងប្អូនគ្នាបាទដោយសារតែមានបងប្អូនច្រើនគាត់បានធ្វើការឆាតមកកាន់ខ្ញុំដូចនេះហើយខ្ញុំមិនអាចធ្វើការឆ្លើយតបឲ្យបានទាន់ពេលវេលាដែលបងប្អូនគ្នាបានសួរខ្ញុំទេបាទហើយសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទយើងជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀតបាទ